ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សបាទសូមគោរពនិងជម្រាបសួរប្រិយមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅវេលាម៉ោង 8:40 នាទីដែលត្រូវនឹងថ្ងៃទី4ខែឧសភាឆ្នាំ2019នេះខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារកំពុងតែមានវត្តមាននៅទល់មុខនឹងគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LBP ដែលនៅទល់មុខនឹងវិទ្យាល័យបាក់ទុកផ្ទាល់តែម្ដងដែលស្ថិតនៅក្នុងសង្កាត់វាលវងខណ្ឌ7មករាគឺមានករណីអគីភ័យមួយដែលកំពុងតែឆាបឆេះនៅអគារមីក្រូហាញ់ហេរ៉ាញ់វត្ថុ LBP នេះផ្ទាល់តែម្ដងប្រិមត្តបាទឥឡូវនេះសមត្ថកិច្ចរួមជាមួយនឹងក្រុមពលរដ្ឋអគីភ័យនៃស្នងការនគរបាលរាជធានីភ្នំពេញក៏ដូចជាសមត្ថកិច្ចការិយាល័យនិងពលរដ្ឋអគីភ័យនៃខណ្ឌ7មករាក៏ដូចជាក្រុមពលរដ្ឋអគីភ័យនៃស្នងការនគរបាលរាជធានីភ្នំពេញកំពុងតែធ្វើការអន្តរាគមន៍បាញ់ទឹកពលុតយ៉ាងយកចិត្តទុកដាក់នៅទីតាំងកន្លែងកើតហេតុផងដែរឥឡូវនេះយើងឃើញហើយផ្សែងកំពុងតែឆេះខ្មួលខ្មាញ់នៅខាងលើប្រិមត្តបាននៅអាគារគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុយើងមិនដឹងថាឆេះបាទពីនេះវាមានគ្រឹះស្ថាន2ប្រិមត្តបានមានទាំងប្រស័កហើយនិង LBP ប៉ុន្តែយើងឃើញក្រុមសមត្ថកិច្ចរបស់យើងលោកបាននឹងកំពុងតែសម្រុកចូលទៅបាញ់ទឹកពលុតនឹងគឺចូលទៅគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុនឹង LBP ប្រិមត្តបាទ LBP ដែលទល់មុខនឹងវិទ្យាល័យបាក់ទុកតតែម្ដងឥឡូវនេះសមត្ថកិច្ចយើងលោកបានយករថយន្តប្រិមត្តបាទយករថយន្តធំធំមានន័យថារថយន្តធំធំដើម្បីមកធ្វើការបាញ់ទឹកពលុតតែម្ដងប្រិមត្តបាទនៅទីតាំងកន្លែងកើតហេតុនេះបងព្រំយន់ខ្ញុំសុំសួរមួយម៉ាត់មើលបងតើរហូតដល់ពេលនេះយើងទទួលព័ត៌មានថាករណីនៅខាងក្នុងនោះឆេះអីដែរបងយកតោះដល់នឹងអាឆេះនឹងឆេះមូលហេតុទៅបាញ់បងអមមកមកពីអ្វីហេឆេះឆេះនៅជាន់ទីម៉ានហើយបងជាន់ទី3ទី3ឆេះនៅជាន់ទី3បងណាបាទបាទបាទយើងបាទយើងកំពុងធ្វើការហ្នឹងហើយមានមនុស្សនៅក្នុងហ្នឹងហេបងអត់មានទេមានតែក្រុមអគីភ័យយើងហេមានតែក្រុមអគីភ័យបាទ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 អរគុណបងឥឡូវយើងឃើញប្រិមត្តបាទក្រុមពលរដ្ឋអគីភ័យលោកកំពុងតែធ្វើការអន្តរាគមន៍បាញ់ទឹកពលុតហើយលោកបញ្ជាក់ឲ្យថាមានពិតជាមានករណីអគីភ័យមែនគឺឆាបឆេះនៅអាគារជាន់ទី3ប្រិមត្តបាទនៃគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LBP នេះផ្ទាល់តែម្ដងប្រិមត្តបាទយើងមើលទៅដោយស្ថានភាពនៅខាងក្រៅដូចមិនខ្លាំងទេប្រិមត្តបាទប៉ុន្តែយើងអាចបានមើលនៅខាងក្នុងបាទវាយកញ្ចក់ឲ្យប្រិមិត្តបាទបាទវាយកញ្ចក់ឲ្យបាទវាយកញ្ចក់ឲ្យយើងចូលទៅគៀតតិចមកណាវាយកញ្ចក់ឲ្យប្រិមិត្តបាទយើងឃើញវាយបាយកញ្ចក់ឲ្យហើយយើងឃើញវាយបាយកញ្ចក់ឲ្យប្រិមិត្តបាទនៅទីតាំងឥឡូវនេះគឺសមត្ថកិច្ចយើងលោកកំពុងតែធ្វើការវាយបំបីឲ្យកញ្ចក់គ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LBP នេះផ្ទាល់តែម្ដងប្រិមិត្តបាទព្រះសានមីក្រូហេរ៉ាញ់វត្ថុ LBP នេះផ្ទាល់តែម្ដងហើយឃើញគឺសមត្ថកិច្ចលោកកំពុងតែធ្វើការវាយបំបីកញ្ចក់ឲ្យបងបាទប្រិមិត្តបាទពួកវាយបំបីកញ្ចក់ខ្ទេចហ្មងប្រិមិត្តបាទវាយយ៉ាងខ្ទេចចក់បាទអូវាយអូម៉ៅអាប្រិមិត្តណាសមត្ថកិច្ចលោកកំពុងតែធ្វើការវាយបំបីកញ្ចក់ឲ្យប្រិមិត្តបាទបាទពុកទម្លុះនេះប្រើរថយន្តពលរដ្ឋអគីភ័យនេះផ្ទាល់តែម្ដងប្រិមិត្តបាទប្រើរថយន្តពលរដ្ឋអគីភ័យ
របស់លោកគឺដើម្បីបុកទម្លុះកញ្ចក់តែម្ដងប្រិមិត្តបាទបុកទម្លុះកញ្ចក់នៅគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LBP នេះផ្ទាល់តែម្ដងប្រិមិត្តបាទបាទជាក្រុមសិលធម៌ប្រិមិត្តឃើញហើយលោកព្រំយ័នលោកគឺជាប្រធានការិយាល័យបង្ការនឹងពលរដ្ឋអគ្គិភ័យផ្ទាល់តែម្ដងហើយតួនាទីនេះគឺសមត្ថកិច្ចនៃការិយាល័យពលរដ្ឋអគ្គិភ័យគឺជំនាញរបស់សមត្ថកិច្ចលោកនៅតែផ្ដល់ព័ត៌មានឲ្យអ្នកសារព័ត៌មានដើម្បីអីដើម្បីឲ្យព័ត៌មាននេះបានដឹងដល់ម្ចាស់មីក្រូហេរ៉ាញ់វត្ថុក៏ដូចជាប្រជាពលរដ្ឋគាត់បានដឹងថាឥឡូវនេះមានករណីគ្រោះអគ្គិភ័យនៅទល់មុខនឹងវិទ្យាល័យបាក់ទុកដែលកំពុងតែឆាបឆេះគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LBP ផ្ទាល់តែម្ដងទោះបីយ៉ាងណាក៏ដោយលោកព្រំយ័នលោកលវលការងារយ៉ាងណាក៏ដោយគឺលោកនៅតែផ្ដល់ព័ត៌មានព្រោះឯងអ្នកសារព័ត៌មានគឺលោកមិនបានច្បាស់ព័ត៌មានប្រៀបដូចជាសមត្ថកិច្ចឯងគឺសមត្ថកិច្ចលោកមានកម្លាំងរបស់លោកនៅខាងក្នុងលោកអាចដឹងថាករណីនេះឆេះឬក៏មិនឆេះបាទដល់ពេលអ្នកសារព័ត៌មានផ្សាយអត់សួរសមត្ថកិច្ចដល់ពេលយើងផ្សាយទៅវាមិនដូចការពិតសមត្ថកិច្ចចាប់ដើមមកបំភ្លឺឬក៏មកថាយើងនឹងចេះតែផ្សាយដោយមិនបានសាកសួរសមត្ថកិច្ចចុះនៅពេលដែលអ្នកសារព័ត៌មានយើងជិះយាមសាកសួរទៅសមត្ថកិច្ចហេតុអីបានជាមិនព្រមផ្ដល់ព័ត៌មានមកត្រឹមផ្ដល់ព័ត៌មានឲ្យអ្នកកសែតមិនបានមួយនាទីផងរឿងអីសមត្ថកិច្ចមិនអាចដោះបានបាទប្រិមត្តឃើញស្រាប់ហើយលោកកំពុងតែធ្វើការវាយទម្លុះកញ្ចក់ឲ្យប្រិមត្តបាទវាយតិចអស់ប្រិមត្តបាទបាទបាទធ្លាយតយោបាទប្រិមត្តបាទធ្លាយតយោអស់ប្រិមត្តបាទកញ្ចក់ធ្លាក់មកកិនមួយតយោបាទអាតិចអស់ប្រិមត្តបាទអាកិនកញ្ចក់ធ្លាក់មកមុតតយោឥឡូវនោះបាញ់ទឹកប្រិមត្តអពងបាញ់ទឹក7 5 6ម៉ែត្រប្រិមត្តបាទធ្លាក់មកប្រិមត្តបាទបាទប្រិមត្តបាទយើងមើលឃើញហើយសមត្ថកិច្ចយើងបងបងលោកកំពុងតែធ្វើការដោយលោកបានយកចិត្តទុកដាក់មែនតើក្រុមពលរដ្ឋអគ្គិភ័យរបស់យើងនេះគឺលោកបានយកចិត្តទុកដាក់ក្នុងការសង្គ្រោះនៅគ្រោះអគ្គិភ័យនេះហើយយើងមានតែជូនពរទេកុំឲ្យសមត្ថកិច្ចរបស់យើងគ្រប់ជាន់ឋានៈលោកមានបញ្ហាអ្វីឲ្យសោះប្រិមត្តបាទបាទយើងឃើញហើយបាទលោកព្រំយ័នលោកកំពុងតែឈរបជាកម្លាំងតតែម្ដងប្រិមត្តបាទលោកកំពុងតែឈរបជាកម្លាំងតតែម្ដងបលូនអគ្គីភ័យលោកបានប្រើប្រាស់កងកម្លាំងបង្ការនឹងបលូនអគ្គីភ័យរហូតដល់14គ្រឿងដែលយើងទទួលព័ត៌មានបាត់ថំពីការិយាល័យនៃបង្ការនឹងបលូនអគ្គីភ័យខាងរយន្តបង្ការនឹងបលូនអគ្គីភ័យមានដូចជាខាង OCIC នៅខាងជ្រោយច្បារចំនួន3គ្រឿងហើយចំណាយខាងក្រសួងមក2គ្រឿងហើយសរុបទាំងអស់របស់ខណ្ឌ7មករានិងខាងមន្ទីរបង្ការនឹងបលូនអគ្គីភ័យសរុបទាំងអស់គឺ14គ្រឿងដែលមកបានបាញ់នឹងបលុតនៅអគ្គីភ័យមួយនេះផងដែរបាទសរុបឥឡូវរត់រហូតដល់ 90% ហើយដែលយើងទទួលព័ត៌មានបឋមបានពីចំណុចកាត់ហើយប្រិមត្តរដ្ឋជនឥឡូវនេះខាងបង្ការបលុតអគ្គីភ័យក៏គាត់បានបញ្ជាក់ដែរឥឡូវជាបាត់ខំរលត់ហើយក៏គ្មានផ្សែងនៅខាងក្នុងទៀតដែរដោយសារតែពួកគាត់ប្រើប្រាស់អស់ពីសមត្ថភាពហើយសមត្ថភាពពួកគាត់បានធ្វើការបាញ់រហូតដល់ 100% ហើយចំពោះហេតុការណ៍ដែលបានបាញ់បលុតអគ្គីភ័យមួយនេះហើយសរុបទាំងអស់មិញនឹងគឺប្រើប្រាស់អស់14គ្រឿងនៃការឆាបឆេះនៅទីតាំងចំណុចកាត់ហេតុនៅមុខសាលាបាត់ទុកតែម្ដងគឺមីក្រូហេរ៉ាញ់វត្ថុមួយដែលបានឆាបឆេះនេះគឺLBP បាទគឺឆាបឆេះ
នៅខាងក្នុងនេះសមាជិកបានប្រើប្រាស់ឡានទឹកជាច្រើនគ្រឿងទាំងសមាជិកច្រើននិងចដើបាទចដើឡើងទៅដើម្បីខាងលើដើម្បីវាបំបែកកញ្ចក់មីក្រូហេរ៉ាញ់ធោដើម្បីចូលទៅខាងក្នុងដើម្បីធ្វើការបាញ់មលុតឥឡូវនេះបាទជាស្ថានភាពហើយបាទខ្ញុំបាទមីស្ទ័រការរួមទាំងក្រុមការងារទាំងអស់ក៏សូមបញ្ចប់ការឡាយប៉ុណ្ណឹងរាល់កំហុសខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមខន្តីឲ្យទៅរួចខ្ញុំបាទរាល់ព័ត៌មានលម្អិតយើងនឹងអាប់ដេតទៅលើ Page TV ស៊ីក្នុងណាបាទសូមអរគុណសូមគោរពលា